សាយ័ន្តសុស្ដីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍ការវិលត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងនីតិកសិកម្មចិញ្ចឹមពោះនៅរសៀលដ៏ស្រស់ត្រកាលនេះបាទបាទនៅល្ងាចនេះដែរខ្ញុំបាននាំយកនៅអត្ថបទមួយស្ដីអំពីបច្ចេកទេសនៃការដាំដំណាំស្ពៃក្ដោបបាទឃើញថាដំណាំស្ពៃក្ដោបគឺជាដំណាំមួយប្រភេទដែលមានការពេញនិយមខ្លាំងមែនទែននៅលើទីផ្សារហើយមិនថាប្រជាកសិករនៅតាមជនបទស្រុកស្រែចំការឬក៏អ្នកទីក្រុងទេបាទគឺចូលចិត្តនិយមបរិភោគបន្លែស្ពៃក្ដោបនេះខ្លាំងមែនទែនបាទហើយជាពិសេសបន្លែស្ពៃក្ដោបគឺជាបន្លែដែលមានជាប្រចាំតែម្ដងបាទនៅលើទីផ្សារបាទថាតើយើងដាំដំណាំស្ពៃក្ដោបនេះយ៉ាងដូចម្ដេចបងប្អូនទាំងគ្នាអាចតាមដានជាមួយនឹងអត្ថបទដំណាំស្ពៃក្ដោបជាមួយនឹងយើងខ្ញុំទាំងអស់គ្នាបាទហើយយើងគួរកត់សម្គាល់ផងដែរថាដំណាំស្ពៃក្ដោបនេះគឺជាដំណាំដែលមានប្រភពមកពីទ្វីបអឺរ៉ុបបាទតើយើងដាំយ៉ាងដូចម្ដេចនៅស្រុកខ្មែរយើងបាទទី1គឺការបណ្ដុះកូនរៀបចំដីដាក់កន្ទោងស្លឹកឬមួយក៏ថាសបណ្ដុះកូនមួយគ្រាប់ក្នុងមួយកន្ទោងឬក៏មួយប្រឡោះធ្វើដំបូលគ្របពីស្លឹកដូងឬមួយក៏សំណាញ់កាត់ពន្លឺរើដំបូលចេញ3ថ្ងៃមុនដាំដើម្បីឲ្យកូនរឹងមាំល្អគ្របចំបើងពីលើថាសបណ្ដុះកូនឬកន្ទោងស្លឹកបន្ទាប់ពីសាបគ្រាប់2 3ថ្ងៃយើងអាចដកចំបើងចេញដករំលួសកូនបន្ទាប់ពីកូនដុះបាន7ថ្ងៃគឺមួយកន្ទោងទុកតែមួយដើមតែប៉ុណ្ណោះ2ការរៀបចំដីការរៀបចំដីគឺត្រូវភ្ជួរដី2 3ដងក្នុងជម្រៅ25ទៅ30សង់ទីម៉ែត្រហើយរាស់បំបែកដីឲ្យបានរៀបស្មើរួចហាលដីឲ្យស្ងួត3ការលើករងបណ្ដោយរងមិនត្រូវបានកំណត់ទេអាស្រ័យទៅតាមលទ្ធភាពផ្ទៃដីដែលមានទទឹងរងមិនត្រូវលើសពី1ទៅ 1.2 ម៉ែត្រឡើយចន្លោះរងចន្លោះពីរង1ទៅរង1ចម្ងាយ50សង់ទីម៉ែត្រកម្ពស់រងសម្រាប់រដូវប្រាំងកម្ពស់20សង់ទីម៉ែត្រដោយមានកំពែងដើម្បីកុំឲ្យទឹកហូរចេញរដូវវស្សាកម្ពស់30សង់ទីម៉ែត្រធ្វើជារាងខ្នងអណ្ដើកចន្លោះពីរង1ទៅរង1មានចង្អូរទឹកហូរ4ការដាំកូនក្របរងដោយចំបើងកម្រាស់យ៉ាងតិច5សង់ទីម៉ែត្រឬក៏ផ្លាស្ទិកក្របរងដើម្បីការពារស្មៅចង្រៃនិងរក្សាសំណើមដីមុនយកកូនទៅដាំប្រមាណ3ថ្ងៃត្រូវបន្ថយការស្រោចទឹកស្រោចទឹកមិនឲ្យជោគពេកដើម្បីឲ្យដើមរឹងមាំតែមុនដកដាំត្រូវស្រោចទឹកឲ្យជោគសិននៅពេលព្រឹកហើយដាំនៅពេលរសៀលកូនអាយុបាន25ថ្ងៃបន្ទាប់ពីសាបអាចយកទៅដាំបានចន្លោះជួរ70សង់ទីម៉ែត្រនិងចន្លោះគុម50សង់ទីម៉ែត្រដាំមួយរណ្ដៅតែមួយដើម5ការប្រើប្រាស់ជីសម្រាប់ពូជបន្លែទំនើបមានការប្រើប្រាស់ជីគីមីនិងជីធម្មជាតិច្រើនបើធៀបនឹងពូជបន្លែក្នុងស្រុកជីដែលបានដាក់មានប្រសិទ្ធភាពពេលណាយើងស្រោចទឹកបានគ្រប់គ្រាន់ទឹកដែលមានតួនាទីជាអ្នកនាំជីដែលបានដាក់ឲ្យទៅដល់ឫសដំណាំហើយ
ធ្វើឲ្យដំណាំលូតលាស់បានល្អរបៀបដាក់ជីទ្របាតប្រភេទទី1យើងត្រូវយកជីគីមីនិងជីលាមកសត្វមកពង្រាយលើរងទើបកាប់ច្របល់ជីទាំងនេះជាមួយគ្នាសាសាទើបយើងធ្វើរណ្ដៅដាក់ដាំកូនប្រភេទទី2យើងអាចដាក់ជីក្នុងរណ្ដៅហើយលាយច្របល់ជាមួយដីបន្ទាប់មកទើបដាំកូនចម្ងាយប្រមាណ5សង់ទីម៉ែត្រពីជីដែលច្របល់នោះរបៀបដាក់ជីបំប៉នយើងត្រូវជីកកប់ជីដែលត្រូវដាក់នៅក្នុងសងខាងរណ្ដៅឬមួយក៏ចន្លោះគុម្ពមិនត្រូវដាក់ជីជាប់នឹងគល់បន្លែទេរបៀបដាក់ជីមានដូចជាពីអតីតបន្ទាប់ពីដាំត្រូវដាក់ជីចម្ងាយប្រមាណ5សង់ទីម៉ែត្រពីគល់បន្លែរយៈពេលពី4ទៅ5អាទិត្យបន្ទាប់ពីដាំត្រូវដាក់ជីចម្ងាយប្រមាណ10សង់ទីម៉ែត្រពីគល់បន្លែលើសពី5អាទិត្យបន្ទាប់ពីដាំត្រូវដាក់ជីចម្ងាយប្រមាណ15សង់ទីម៉ែត្រពីគល់បន្លែរបៀបដាក់ជីបំប៉នកន្លែងដាក់ជីបំប៉នអាស្រ័យទៅតាមអាយុកាលដំណាំយើងត្រូវឆូតឬមួយក៏បុករណ្ដៅដាក់ជីហើយជោគដីលុបវិញកន្លែងដាក់ជីបំប៉នកូនដំណាំនៅតូចមានឫសខ្លីដូច្នេះកន្លែងដាក់ជីត្រូវនៅក្បែរគល់កូនដំណាំធំមានឫសវែងដូច្នេះកន្លែងដាក់ជីត្រូវនៅឆ្ងាយពីគល់បរិមាណជីដែលត្រូវដាក់ជីទ្របាតប្រើជីកែងកែង1ម៉ែត្រការ៉េ30ក្រាម3ស្លាបព្រាបាយស្មើជីលាមកសត្វ1ម៉ែត្រការ៉េ1.5គីឡូក្រាមការដាំបន្លែពីអតីតបន្ទាប់ពីដាំប្រើជីអុយរ៉េ1.5ក្រាម1ចុងស្លាបព្រាបាយក្នុង1ដើម4អតីតបន្ទាប់ពីដាំជីកែង7.5ក្រាមកន្លះស្លាបព្រាបាយក្នុង1ដើមជីប៉ូតាស្យូម3.75ក្រាម1ចុងស្លាបព្រាបាយក្នុង1គុម្ពនិងជីអុយរ៉េ3ក្រាម1ចុងស្លាបព្រាបាយក្នុង1ដើម6អាទិត្យបន្ទាប់ពីដាំជីអុយរ៉េ2.25ក្រាម1ចុងស្លាបព្រាបាយក្នុង1ដើម8អាទិត្យបន្ទាប់ពីដាំជីអុយរ៉េ3ក្រាម1ចុងស្លាបព្រាបាយក្នុង1គុម្ពជីកែង3.75ក្រាម1ចុងស្លាបព្រាបាយក្នុង1ដើមនិងជីប៉ូតាស្យូម2ក្រាម1ចុងស្លាបព្រាបាយក្នុង1ដើម12អាទិត្យបន្ទាប់ពីដាំបញ្ចប់ការប្រមូលផលអាស្រ័យទៅតាមពូជនិងសុខភាពកូនដែលយកមកស្ទូង6ការថែទាំបេះស្លឹកនៅផ្នែកខាងក្រោមចោលស្លឹកទុំឧស្សាហ៍វែងរកមើលដង្កូវដែលស៊ីស្លឹកនិងត្រួយក្តោប7ការប្រមូលផលអាចប្រមូលផលបាននៅពេលមានអាយុ58ទៅ95ថ្ងៃអាស្រ័យទៅតាមប្រភេទពូជក្តោបស្ពៃដែលបានកាត់ហើយត្រូវទ្របស្លឹកស្ពៃពីក្រោមហើយដាក់ក្បាលក្តោបឡើងលើបាទយើងឃើញថាបច្ចេកទេសនៃការដាំដំណាំស្ពៃក្តោបគឺជាបច្ចេកទេសមួយដែលយើងដាំនៅស្រុកខ្មែរយើងទទួលបាននូវទិន្នផលខ្ពស់បាទមិនថាដំណាំស្ពៃក្តោបដាំបានតែនៅអឺរ៉ុបទេនៅស្រុកខ្មែរយើងក
ក៏ដាំបានដូចគ្នាដែរហើយគឺជាផលិតផលដែលរបស់ខ្មែរពិតពិតបាទហើយដែលមានគុណភាពមិនចាញ់ទឹកដីនៅអឺរ៉ុបនោះទេបាទបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបានចំណេះដឹងថ្មីហើយអាចសាកល្បងរកគ្រាប់ពូជដំណាំស្ពៃក្តោបនេះយកទៅដាំសាកល្បងតាមរយៈបទពិសោធន៍ដែលខ្ញុំបានចែករំលែកនៅថ្ងៃនេះបាទបាទហើយបទពិសោធន៍ឬក៏បច្ចេកទេសនេះគឺខ្ញុំបានដកស្រង់ចេញពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទដែលគាត់បានចែករំលែកនៅក្នុង website បាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូនៅថ្ងៃនេះបាទ